អាស្អីកណ្ដឹងវាសាកម៉ូតូដល់ណាវាអ្វីយូរអត់តឃើញមកវិញ ម៉ែអើយម៉ូតូយើងបាត់ហើយ ហាឯថាមកអាឆ្លូត មុខមាត់ស្អាតបាតមានឡានជិះតែចរិតអន់ជាងឆ្កែទៀតអាប៉ែនេះចូលមិនចង់មិនចោះវាយប្រាវឡូវ អញចុះខំផឹងសេកមែនអញភ័យឲ្យមីលបលយោអញអត់មានបេះដូងទៅពេទ្យកាចោបាត់ហ្នឹងណា អឺខ្ញុំសុំទោសលោកមេភូមិខ្ញុំភ្លេចគិតថាលោកមេភូមិអត់បេះដូងតែឥឡូវនេះខ្ញុំសុំប្តឹងតាផ្លោកប្តឹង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  ម៉ែម៉ែសេកខ្លាំងពេកលោកមេភូមិស្លាប់បាត់ហើយ សូមស្វាគមន៍ផលិតផលថ្មីត្រចៀកជ្រូកកូរ៉េស្រួយឆ្ងាញ់ញ៉ាំជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតត្រចៀកជ្រូកកូរ៉េមានពីររសជាតិគឺត្រចៀកជ្រូកកូរ៉េរសជាតិហឹរបែបម៉ាឡានិងត្រចៀកជ្រូកកូរ៉េរសជាតិហឹរបែបកូរ៉េញ៉ាំឆ្ងាញ់ជក់មាត់ជាមួយលក្ខណ៍ត្រចៀកជ្រូក លោកយាយក៏ខ្សោយអញ្ចឹងសុភាគួរតែទិញអាហារណាដែលមានជីវជាតិប៉ូវលោកយាយទីណា ចាបងដួងយាយគាត់អត់ចូលចិត្តហូបបន្លែគាត់ចូលចិត្តហូបតែក្រៀមគ្រាស់ បើអញ្ចឹងលោកយាយគួរតែពិសាបន្លែណាដែលមានជីវជាតិបានច្រើនតិចណាហើយណាមួយកុំអោយដួលណាពីព្រោះលោកយាយក៏មានជំងឺលើសឈាមដែរចាលោកគ្រូលោកគ្រូវាស្ដាប់វើអូយលោកយាយចាប់ប៉ះរបស់ខ្ញុំហើយ យាយណៃនៅឲ្យស្ងៀមសុំទៅបងដួងយាយគាត់មើលអត់ឃើញ អត់អីសុភាបើអញ្ចឹងសុភាយកលុយ100000នេះទុកទិញអីឲ្យយាយហូប អត់ទេបងដួងបងឯងមកលើកណាឲ្យរហូតខ្ញុំអត់ហ៊ានទទួលទេ សុភាមិនក្រែងចិត្តខ្ញុំទេយកទៅណានេះយក បើអញ្ចឹងខ្ញុំអរគុណណាស់ណាបងដួង បាទ បើបានចៅភាសាល្អដូចពេទ្យដួងបើដឹងយាយសប្បាយចិត្តមិនទេចៅអើយចៅ អេ យាយចុះតាទៅសាក់ម៉ូតូគេដល់ណាយូរម៉េះអត់ទាន់ឃើញមក ចុះតាសាក់ម៉ូតូណាយូរម៉េះវ៉ៃតិចវែងវែងយកលក់បាត់ហ៎ អញឆ្ងល់វិញផ្ទះហ្នឹងវាចេះដើរមែនបើឯងមួយថ្ងៃមួយថ្ងៃដើររត់ទៅផ្ទះសោះហើយ តាជំរាបសួរតា តាអញ្ជើញទៅណាដែរតា តាវែងផ្ទះចៅឯងមើលផ្ទះវាចេះរត់ចោលតា យាយតែមួយងឹតភ្នែកឆ្នាំហ្នឹងមើលលែងឃើញហ្មងហើយបើតាគាត់វែង2ឆ្នាំហើយ តាតាតាសុភាមែន បាទសុភាណាយចៅតា អូបើចឹងតាឡើងឡើងមកតាចាំខ្ញុំជូនទៅផ្ទះ យេអូយបាទជីឡានឯងអញបាទជីឡានអើយទៅទៅចៅទៅអីជួអានោះឯណាគេវិញបើកឡាននេះ ឡាននេះដូចឡានបងចន អឺជីឡានស្រួលចឹងមកគេជីឡានគ្រប់គ្នា តាចូលណាម៉ូតូខ្ញុំ អីម៉ូតូស្អីគេហើយម៉ូតូហើយមិនសួរអញ អឺតា ហើយចុះអាស្អីកណ្ដឹងវាសាកម៉ូតូដល់ណាវាអ្វីយូរអត់តឃើញមកវិញ ម៉ែអើយម៉ូតូយើងបាត់ហើយ ហាឯថាមកអាឆ្លូត បើអញ្ចឹងខ្ញុំទៅណាសុភាព្រោះមានការបន្តិចបើចឹងជំរាបលាតាយាយជិះកង់ពីណាគេមកដួលចោលកណ្ដាលផ្លូវហ្នឹងវិញ ចាកង់ចាកង់ម្ចាស់កង់ ទម្លាប់អាក្រក់បើគ្មានមេរៀនទេថ្ងៃក្រោយច្បាស់ជាចឹងទៀតចុំអញធ្វើចឹងជ្រុលពេកឯង មិនបោះកង់ខ្ញុំចោលចឹងកង់ខ្ញុំខកអីបានលោកឯងបោះកង់ខ្ញុំចោល ខ្ញុំសុំទោសមិញជ្រុលដៃបន្តិចឯងតែមិនបានបដូរកង់ដល់កណ្ដាលផ្លូវចឹង កង់ខ្ញុំណាបញ្ឈរទឹកចោលនេះនេះប្រហែលវាដួល អើយខ្ញុំសុំទោសខ្ញុំគិតខុសហើយមិញខ្ញុំគិតថាប្រហែលជាមានអ្នកចង់ធ្វើបាបគេតាមផ្លូវអីចឹងណា មុខមា មាត់ស្អាតបាតមានឡានជិះតែចរិតអន់ជាងឆ្កែទៀតអាប៉ែនេះចូលមិនចង់មិនចោះវាយប្រាវឡើយ ចុះឡូវចង់មកចោះ អត់ខ្លាចខ្ញុំចាំមើលខ្ញុំទៅប្រាប់បងខ្ញុំណាមកស្អី ឆ្នះគាត់បើកុំឆ្នះពេកពេកប្រយ័ត្នអត់ប្តី អាប៉ែនេះមកពីណាឌឺសាហាវ អើយតែផ្លោកចូលម៉ូតូកូនតាណាម៉ូតូខ្ញុំហ៎ ហើយបាត់ម៉ូតូមកដឹងតាវិញមកដឹងភ្លីក្មួយ ខ្ញុំអត់និយាយច្រើនមួយតែឯងខ្ញុំនៅតែប្តឹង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 តើកូន មិនដឹងតែបាត់ម៉ូតូមួមកចឹងហើយ មានរឿងធំទៀតហើយយាយអើយអាឆ្លើយអាំងតែវាមានឡាន តើណាអូន ហើយមិនណា អូនកវ៉ាន់បងសំលុយបាន1000ហើយមិនមកបងអោយអូបងចូលស្ដីហ្នឹងអូនឯងព្រមអត់ ដៃសម័យទៅបងក្តាប មិននឹងសឹបថាម៉េចមេប្រហែលជានាងស្រឡាញ់ខ្ញុំហើយខ្ញុំចិត្តបាប្រពន្ធហើយអូយអូ ហើយមហូបមានប៉ុណ្ណឹងឯង ធំហូបមកពេលសិននោះឯង ហើយចុះមាន់មកកាប់ស៊ីមួយមកធីតា មានមន់ណាអូ ឯងគ្មានកម្លាំងស៊ីទេមនុស្សពុំអស់សុខខ្លួនអត់ស៊ីមហូបអញ្ចឹង ឯងឯងត្រមន់ណាបើមន់ធំមិនទាន់ឯងចាប់លក់ចាប់ក្លែមអស់លីងហ្នឹងមានប្រមាណហូបប៉ុណ្ណឹងទៅអូ អាច្រូចឯងចោលម្រាយឡូវឯង ហើយចាំមិនទៅថាកូនវិញបើដឹងឲ្យស្វឹងពិបាកចឹងឯងខំផឹកច្រើនទៅអី ណែកច្រាប់កុំមកចេះបដៅអញមិនម៉ែអញទេបើចាក់អញលេងចោលអញយកមួយទៀតនាំនេះស៊ីបាយអូ ឯងមើលកូនភ័យឡើងញ័រអស់ខឹងបោកខឹងបោះអត់មានគេរកស៊ីអីហើយហូបរត់តែរបស់ឆ្ងាញ់ អញផ្អើលតែយប់ទៀតឡោអញ យប់មុនឯងទៅរករឿងណាគេបានជាគេមករករឿងកូនបោកអាលឹកបោកកត្រកដោយសារតែឯងហ្នឹង រឿងថ្ងៃមុនរឿងថ្ងៃមុនមិនតែអាប៊ីអាប៊ីហ្នឹងមែន ចាហើយចុះមានរឿងអីទៀតឯងបងឆាប់ ពិបាកបងថ្លៃហីអត់តែម៉ោងបាយដែលបានបាយធំធៅឯង មកមិញហូបបាយហូប ហើយចុះបើដឹងថាតាផ្លោងវិញដែរអោចេញម៉ូតូធ្វើអីអាឆ្លូញ ហើយចុះលោកមិនភូមិឯងចង់កាន់ជើងចោលមែនម៉ូតូខ្ញុំទៅបន្តិចអត់ទៅដាក់ដល់លេខផងឡើងថ្មីជ្រើ ហើយចុះខំផឹងសេកមែនអញភ័យឲ្យមីលបលយោអញអត់មានបេះដូងទៅពេទ្យកាត់ចោលបាត់ហ្នឹងណា ខ្ញុំសុំទោសលោកមេភូមិខ្ញុំភ្លេចគិតថាលោកមេភូមិអត់បេះដូងតែឥឡូវនេះខ្ញុំសុំប្តឹងតាផ្លោងប្តឹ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 ង ម៉ែម៉ែសេកខ្លាំងពេកលោកមេភូមិស្លាប់បាត់ហើយ ស្រេចបានតើបានប្តឹងផង អើយអាពៀនោះដឹងវាមានលុយបំដាបោគេផឹកទៀតបើហ្គៃបើហ្គៃដើរទៅលេងវាយតែគ្នាពួកឯងចេញប៉ណ្ណឹងទៅចូលក្លឹបមើលអញសប្បាយអស់ដៃខ្ញុំឆ្កល់បងធំកែនឹងបើបានលុយបំដាច្រើនបេះពួកឯងមិនចង់ដឹងទេដឹងត្រឹមថាបានលុយច្រើនទៅបានហើយមកពួកឯងមកក្លែមលាក់គីតាជាជ្រូកកូរ៉េលាក់គីតាជាជ្រូកកូរ៉េរសជាតិហឹរបែបបាឡាបើមួយនេះលាក់គីតាជាជ្រូកកូរ៉េរសជាតិហឹរបែបកូរ៉េលាក់គីតាជាជ្រូកកូរ៉េរសជាតិហឹរបែបបាឡានេះឆ្ងាញ់បែបបើលាក់គេទៅជាជ្រូកកូរ៉េរសជាតិហឹរបែបកូរ៉េនេះហឹរហឹរឆ្ងាញ់មក ហាសំខាន់រសជាតិហឹរហឹរស្រួយឆ្កាច់បងបងនិយាយថាបើយកក្លែមអញ្ចឹងហ่ะជាតិហ្មងឡាក់គេទៅជាជ្រូកកូរ៉េគឺជាផលិតផលថ្មី ដែលមានរសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតតិចជ្រូកកូរ៉េនេះឆ្កាច់ហ៎បងអើយអាណាគេបងឥឡូវកូនអញអញហេហាប្រយ័ត្នហីយ៉ា អីចូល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  ចង់មកចាស់វាយប្រាវឡូវ ហើយចុះលោចង់មិនដែរចុះ អត់ខ្លាចខ្ញុំទេជាមួយខ្ញុំប្រាប់បងខ្ញុំណាមើលស្អីល្ងាចមិញណាបើបានដាក់ប៉ែនឹងម្ដីណាហើយបាត់ណាខ្លួនប្រុសឯងតែសម្ដីឆ្លើយណាហឹមបបាក់ចិត្តណាស់ឈៀងអើយ ហើយបបាក់ចិត្តរឿងអីទៀតហើយសុភា រឿងគ្រួសារបងសនផងយាយឈឺផងហើយឥឡូវតាធ្វើបាត់ម៉ូតូគេទៀត ហឹមហើយតាធ្វើបាត់ម៉ូតូគេម៉េច អាប៉ែឆ្លយហ្នឹងឯងឲ្យតាសាកជីមវែងមិនដឹងទៅដល់ណាបាត់ ហឹមហើយបើដឹងថាគាត់វិញឲ្យគាត់សាក់ទៅអី ចឹងមិនថាសយហ្មងហ្នឹងណាហើយឈៀងឯងថាទៅធ្វើការហ៎ឡូវមកចៃ ម៉េចចង់ឲ្យគ្នាទៅខ្លាំងមែនចុះអាប៉ែមួយឈ្មោះចន អឺឈៀងឯងមើលថ្ងៃមិញចៃដល់ណាស់ណាគាត់ជន់តាមកព្រោះតែជន់មកហ្នឹងបាត់បាត់ម៉ូតូ ហឹមអាប៉ែចនហ្នឹងទៀតឯទីអាប៉ែចនហ្នឹងលួចហ៎ មិនបានទៅចោតមនុស្សល្អទៅជាចោលវិញ ចុះសុភាពមិនដឹងថាគេល្អ ចុះមិនដែលឃើញគេធ្វើអីអាក្រក់ផងហ្នឹង ហឹមសុភាតែមិនស្គាល់គេសោះណាអូយ អឺឯងមិនអី អូយម៉ែវាជួយលើកខ្ញុំម៉ែវា អឺ អូយអូយ ងមិនទៀតឯគ្រួសារបងឆប់ហ៎ឈៀងខ្ញុំទៅមុនណា អឺហើយក្បែរឈាមមកម៉េះ អូយម៉ែវាទៅហៅពេទ្យ អញពុកពុកកាត់អីពុកឈាមចាំ ឯង មែនពុក មិនអីឯង ម៉ែពុកកាត់អី អូយពួកអាក្តាប់អាប៊ីវាយអញតែអីទៅហៅពេទ្យមកពេទ្យជួយបាន ហើយមានរឿងអីទៀតឯបងឆប់ បងឯងទៅរករឿងគេដល់ក្បែរបែកក្បាលអញបាក់ចិត្តដល់នៅមានលុយណាទៅពេទ្យ មានតែបងដុងទៀតហើយបងដួងបងថ្លៃខ្ញុំត្រូវគេវាយ អាពេទ្យអាពួកហ្នឹងបើសិនវាយស្មើគ្នាមួយមួយអញអត់ឈ្នះបងឯងអាមួយនោះបងវាយបែបផាំងបួព្រុសអានោះវាយបំណៃប៉ាំងអង្គូតញាច់តែបងតែមួយហ្នឹងបើវាយមួយស្មើអត់ឈ្នះអញទេ ឯងធ្វើស្ដាប់ពេទ្យមើលត្រូវប៉ុណ្ណានៅខ្លាំងទៀត គ្រួសារខ្ញុំសំណាងណាដែលបានស្គាល់បងដួងជាពេទ្យត្រូវការស្មានណាមកស្មានហ្នឹង ឲ្យតែសភាហៅទោះបីជាបងរវល់យ៉ាងណាក៏បងឆ្លៀតមកទាល់តែបានដែរ អរគុណឯបងដួង អាពេទ្យបើឯងមកព្រឹកកញ្ញាប្អូនឡើយអញឯងមកស្អីបើមិនមកឲ្យប្រាប់លៀងលបួមកឯងលៀងខ្លួនឯងក៏បានដែរ ឈឺប៉ុណ្ណឹងនៅខ្លាំងទៀតគេខំមកជួយទាំងយប់ហី អូឯងកាន់ជើងពេទ្យហ្នឹងឯងស្រឡាញ់ពេទ្យអាពេទ្យចេញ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  ហើយចុះឯងឈួតមែនហ៎ទៅដេញពេទ្យចឹង បងសនហើយ សុភាឲ្យបងសុំទោសសម្រាប់បងសនមួយបងលេងមកមើលបងទៅអីចឹង